បើកភ្នែកមកការងារបើកភ្នែកមកការងារបងប្អូនហើយនៅតនេមិនបានទេតែតនេដាច់បាយហើយអញ្ចឹងតើតឆ្លៀតធ្វើការងារខ្លះហើយឆ្លៀតធ្វើវីដេអូចែកជូនបងប្អូនទស្សនាខ្លះដើម្បីកុំឲ្យស្ងាត់ពេកហើយក៏កុំឲ្យដាច់លុយចាយអញ្ចឹងបងប្អូនទាំងអស់គ្នាតែកុំសួរថាធ្វើវីដេអូហ្នឹងបានលុយនៅនៅទេបងប្អូនទាំងអស់គ្នាហើយប៉ុន្តែដោយសារបងបងគាត់ចែករំលែកការរកលុយតាម Facebook ច្រើនពេកអញ្ចឹងទៅក៏ស្រឡាញ់ការធ្វើវីដេអូហ្នឹងបងប្អូនទាំងអស់គ្នាប៉ុន្តែនាងខ្ញុំធ្វើកម្រផ្ដោតទៅលើលុយណាស់តើតែមានជាវីដេអូថតអីចឹងទៅចង់កាត់តចង់អីទៅក៏ធ្វើទៅតែបើសិនជាផ្ដោតថាត្រូវតែបានលុយត្រូវតែបានលុយគឺមិនងាយទេបងប្អូនទាំងអស់គ្នាដោយសារអីដោយសារតែខ្ញុំមិនទាន់មាន admin កាន់ page នៅឡើយទេហើយក៏អត់ចេះប្រើ VPN បើប្រើអីដែរបងប្អូនទាំងអស់គ្នាអញ្ចឹងនេះខ្ញុំចង់បង្កើតជាវីដេអូកាត់តជាវីដេអូសិនបើសិនជាអឺបងបងគាត់ចែករំលែកអីមកច្រើនទៀតអញ្ចឹងយើងចាំធ្វើតាមគាត់បន្តទៀតណាបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនដែលចាស់កុំភ្លេចជួយចែករំលែកពីព័ត៌មានហ្នឹងឲ្យបានច្រើនដើម្បីឲ្យនឹងខ្ញុំរៀន។